ធ្វើឲ្យអ្នកស្រីដឹកនឹងបាត់បង់ចិត្តរ៉ែសូមញ៉ាំ Sponsor Sponsor មិនខ້ອຍការស្រីដឹកបំពេញចិត្តរ៉ែតែបាត់បង់យ៉ាងឆាប់រហ័ស